សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆាណែលស្តាប់របស់យើងខ្ញុំនឹងធ្វើការលើកឡើងជាព័ត៌មានដែលតាក់ទងទៅនឹងក្រោយពីស្រីអ៊ីតឆ្លងជំងឺកូវីដ-19មិនចាំយូរនីឡាក៏បានពលពាកបាត់នេះថាឆាណែលស្តាប់របស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះតាមរយៈបណ្ដាញសង្គម បានទៅធ្វើតេស្តរោគមេរោគកូវីដ-19នៅថ្ងៃទី11ខែ3ឆ្នាំ2021ពីនេះនាងខ្ញុំទទួលបានលទ្ធផលហើយនៅថ្ងៃទី12ខែ3គឺនាងខ្ញុំវិជ្ជមានកូវីដ-19ឥឡូវនេះនាងខ្ញុំកំពុងតែមកសម្រាប់ព្យាបាលនៅអ៊ីនធឺខនចាស់ជិតផ្សារដំកោជាន់ទី12ហើយនាងខ្ញុំក៏សូមអរគុណទៅដល់លោកតាលោកយាយនិងលោកតាវិទើព្រមទាំងបងប្អូនក្រុមកំប្លែង នឹងពុកម៉ែបងប្អូនកូនក្មួយទាំងអស់ដែលបានផ្ញើសារជូនពរក៏ដូចជាការបង្ហាញនូវការព្រួយបារម្ភពីសុខភាពរបស់នាងខ្ញុំផងដែរជាចុងក្រោយនាងខ្ញុំក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខនិងជួបតែសំណាងល្អគ្រប់ក្រុមគ្រួសារសូមបងប្អូនទាំងអស់គ្នាចូលរួមធ្វើតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីជួយទប់ស្កាត់ការផ្កាពីជំងឺកូវីដ-19 ការពីទាំងអស់គ្នាបងប្អូនសូមអរគុណក្រោយពីបង្ហោះបែបនេះបន្តមកក៏ឃើញថាតារាកំប្លែងរួមក្រុមជាមួយអ្នកនាងគឺកញ្ញាវ៉ានីឡាស្រាប់តែបង្ហោះសារជូនពោស្រីអ៊ីតបែបនេះថាឆាប់ជាម៉ាក់ម៉ាក់ត្រូវឈ្នះជំងឺនេះឲ្យបានពួកយើងរងចាំម៉ាក់ម៉ាក់ត្រឡប់វិលមកវិញមកជុំគ្នាសប្បាយដូចមុនម៉ាក់ម៉ាក់ស្រីអ៊ីតបាទនេះគឺជាការបង្ហោះរបស់ កញ្ញាវ៉ានីឡាដែលជួនពោទៅដល់ស្រីអ៊ីតបានឆាប់ជាសះស្បើយពីជំងឺកូវីដ-19នេះផងដែរនេះគឺជាសារជួនពោរបស់វ៉ានីឡាដែលគាត់បានជួនពោទៅអ្នកនាងស្រីអ៊ីតនៅក្នុងគណៈពេលដែលកំពុងតែឆ្លងជំងឺកូវីដ-19បាទនៅពេលដែលនេះគឺយើងឃើញថាសិល្បៈតារាជាច្រើនបានឆ្លងនៅជំងឺកូវីដ-19ហើយក៏មានការលើកទឹកចិត្តពីបងប្អូនប្រជាពលរដ្ឋយើងក៏ដូចជាហ្វេនៗជាពិសេសគឺក្រុមគ្រួសារសមាជិកអ្នក ផលិតកម្មជាមួយគ្នាបានផ្ដល់នូវកម្លាំងចិត្តទៅដល់ពួកគាត់គ្រប់គ្រប់គ្នាតែម្ដងបាទជាពិសេសគឺយើងឃើញថាទោះបីជាការឆ្លងនេះយ៉ាងណាក៏ដោយក៏ពួកគាត់នៅតែប្រឹងប្រែងជំនះបាទមិនចុះចាញ់ជាមួយនឹងជំងឺកូវីដ-19នេះទេហើយអ្វីដែលសំខាន់មួយទៀតនោះគឺយើងអាណិតទៅដល់ក្រុមគ្រូពេទ្យបាទសូមបងប្អូនទាំងអស់គ្នាចូលរួមការពារក៏ដូចជាអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលរបស់យើងដើម្បីកុំឲ្យមានការឆ្លងរីករាលដ
ຈັ່ງເອີນີ້ຄືຊີ đối miền cát ấy chấn á, đối miền miền rừng cát ấy chấn á, chấn ở nơi cứ chi ở rừng muôi đài hai đẹp thấy nè, sầm rạp bom pháo mình chế cà pê luôn bà, xong mấy nẹt khác có cà pê luôn, nơi tại chlóng á, tầm rong bom pháo đài mình cà pê tiết, chấn với chlóng mình to pi muôi tơ dạng mình tơ, và tại cà mình chia dương nè, bà, rồi hốt đo dương nức, tơ đo bỏ mọt muôi, rồi bỏ Italy nè, đời xa tay phải chia chun rồi bỏ Italy mình ban ao bự nâng, bà, rồi hốt miền cà chlóng rì đạp bên bờ tây, bà rồi hốt slap trong chừng kia nó lớn bị phục lục như thế nè và chân sông bóng ôn kích làng quýnh hơi bị chặt nè hơi nâng chô rung ca ca bia nâng thay tóm sọc hiệp rồi bọc luôn tam rồi dạc rồi xuống sọc khá bà rồi bọc dưỡng bà này nóng phong này bạn chân dưỡng khi nhung của chóp đồng bởi bàn tàu bàn được phổ rộng bàn tàu tiết xong chui chụy like chụy xe chụy subscribe lưu cho nó stand up rồi bọc dưỡng khi nhung phong này bạn xong bọc cốt xong chụy bệnh lìa.